អ្វីដែលអ្នកត្រូវដឹងនៅក្នុងយុគ9តាមក្បួនហុងស៊ុយរាល់យុគនីមួយៗតែងតែមានការផ្លាស់ប្ដូររៀងរាល់20ឆ្នាំម្ដងមុននឹងចូលដល់យុគ9យើងស្ថិតនៅក្នុងយុគ8ដែលមានធាតុដីឆ្នាំ2004ដល់2028យុគ9មានធាតុភ្លើងដោយនៅក្នុងក្បួនហុងស៊ុយចិនគឺមានរយៈពេល20ឆ្នាំ គឺឆ្នាំ2024ដល់ឆ្នាំ2043យុគ9តាមក្បួនចិនចាប់ផ្ដើមនៅថ្ងៃទី4ខែ2ឆ្នាំ2024ដល់ថ្ងៃទី4ខែ2ឆ្នាំ2044យុគ9គឺជាយុគធាតុភ្លើងដូច្នេះតាមក្បួនហុងស៊ុយត្រូវប្រើពណ៌ក្រហមទឹកក្រូចនិងស្វាយជាដើមក្នុងការរៀបចំពិធីផ្សេងៗ នឹងដូចជាទៀនអំពូលភ្លើងឬការលាបពណ៌ផ្សេងៗគួរលាបតាមក្បួនធាតុភ្លើងផងដែរយុគ9គឺជាយុគស្ត្រីពិសេសគឺស្ត្រីចាប់ពីវ័យកណ្ដាលទៅមានអំណាចមានកិត្តិយសមានភាពជោគជ័យខ្លាំងនៅក្នុងការងារនិងក្នុងជំនួញទិសខាងជើងនិងខាងត្បូងគឺជាទិសហុងស៊ុយល្អបំផុតដែលអាចជ្រើសរើសផ្ទះ ការិយាល័យឬអគាររកស៊ីផ្សេងៗអាជីវកម្មផ្នែកIT បច្ចេកវិទ្យាវិស័យអនឡាញពិសេសគឺ Digital Marketing មានការរីកលូតលាស់ខ្លាំងយុគ9គឺជាយុគដែលត្រូវថែរក្សាសុខភាពឲ្យបានខ្លាំងព្រោះជាយុគដែលមនុស្សភាគច្រើនមានបញ្ហាសុខភាពផ្លូវចិត្តជំងឺតាក់ទងទៅនឹងបេះដូងខួរក្បាលភ្នែកសរសៃឈាមពិសេសគឺជំងឺមហារីក